បាទសូមគោរពជនរួមជាតិទាំងអស់គ្នាបាទថ្ងៃនេះដែរខ្ញុំបាទមានអារម្មណ៍ថាសប្បាយរីករាយមែនទែនបាទដោយបាទខ្ញុំបាទលើកយកនៅបញ្ហាមួយមកវិភាគហើយនឹងធ្វើការពន្យល់នឹងការផ្ដល់ជាយោបល់កែប្រែទៅដល់អ្នកទាំងអស់គ្នាក្នុងនាមខ្ញុំជាវាគ្មិនម្នាក់ក្នុងការអធិប្បាយជូនទៅដល់មិត្តភ័ក្តិទាំងអស់ក៏ដូចជាអ្នកគ្រប់គ្រងវីដេអូរបស់ Channel ខ្ញុំខ្ញុំសូមលើកដៃ10គោរពនឹងជម្រាបសួរជូនពរឲ្យមានសុខភាពល្អទាំងអស់គ្នាណាហើយសង្ឃឹមថាថ្ងៃនេះសុខសប្បាយទាំងអស់គ្នាទេណាហើយនេះហើយជាលើកជាវីដេអូទី1ដែលបានដែលខ្ញុំនឹងធ្វើការបង្ហោះចូល Channel ថ្មីរបស់ខ្ញុំហើយ Channel មុនមកខ្ញុំធ្លាប់ធ្វើការធ្វើជាសេចក្តីពន្យល់ជា talk show យ៉ាងដែរក៏ប៉ុន្តែនៅក្នុង channel មួយឈ្មោះ Post for You Channel ហើយ channel នេះគឺឈ្មោះថាអឺ Post to get Post to get បាទ channel របស់ខ្ញុំគឺប្រើពាក្យ post ពីមុខបាទហើយថ្ងៃនេះដែរគឺយើងមានប្រធានបទមួយដែលខ្ញុំចង់លើកយកមកបង្ហាញអ្នកទាំងអស់គ្នានោះគឺអឺសំណួរហ្នឹងគេសួរថាកត្តាដែលធ្វើឲ្យគេមិនស្រឡាញ់យើងណាកត្តាអីខ្លះចឹងណាបាទហ្នឹងគេចង់សំដៅយើងគេមិនស្រឡាញ់ហ្នឹងគេមិនសំដៅទៅលើការស្រឡាញ់រឿងស្នេហាទេអាការស្រឡាញ់រឿងរាប់អានហ្នឹងក៏គេផ្ដោតទៅលើហ្នឹងដែរហើយដល់ទី2បាទមើលតាមមកនេះបាទកែកតាទាំងនោះគេនឹងងាកមកស្រឡាញ់ជាអ្នកវិញបាទអញ្ចឹងយើងកែកតាដែលខ្វះខាតទាំងប្រមាណហ្នឹងដែលយើងយើងយើងនឹងសិក្សាតិចទៀតហ្នឹងកតាអីខ្លះដែលគេមិនស្រឡាញ់យើងហើយយើងគួរតែធ្វើមិនខ្លះដើម្បីឲ្យគេងាកមកស្រឡាញ់យើងវិញបាទមិនមែនថាយើងដឹងហើយយើងមិនព្រមកែតម្រូវគឺយើងនៅតែខ្វះអាចំណុចទាំងអស់ហ្នឹងក៏គេមិនសូវរាប់អានយើងចឹងដែរបាទជួនកាលអ្នកខ្លះគឺនិយាយបានតែនិយាយគ្នាទេបើប៉ុន្តែសួរថាគេចង់រាប់អានចង់ស្រឡាញ់យើងអត់នៅខាងក្រោយខ្នងដឹងគេនិយាយយើងមិនមិនយើងអត់ដឹងទេប៉ុន្តែភាកច្រើនបើសិនជាមានកតាទាំងអស់ហ្នឹងកើតឡើងមកហើយយើងមិនព្រមកែតម្រូវគឺវាធ្វើឲ្យយើងនឹងបាត់បង់នៅប្រជាប្រិយភាពបាត់បង់នៅការរាប់អានបាត់បង់នៅការសេពគប់ពីមិត្តភ័ក្តិរបស់យើងក៏ដូចជាមនុស្សជាទីស្រឡាញ់របស់យើងចឹងដែរបាទបាទអញ្ចឹងយើងសូមរំលឹកប្រធានបទម្ដងទៀតកត្តាដែលធ្វើឲ្យគេមិនស្រឡាញ់យើងមានអីខ្លះអញ្ចឹងណាហើយកែកត្តាទាំងអស់នោះអ្នកនឹងគេនឹងងាកមកស្រឡាញ់អ្នកវិញបាទឥឡូវនេះយើងអត់ត្រូវដាក់សញ្ញាសួរជាស្រ័យប៉ុនសុំទោសយើងថយក្រោយវិញតិចបាទនេះអានេះតាមពិតអត់ត្រូវដាក់សញ្ញាសួរទេយើងថាវាជាមិនមែនជាប្រយោគនោះអធិស្ឋានបាទបាទយើងដាក់ចេះវិញបាទឲ្យគុណអញ្ចឹងយើងមើលអស់នេះបាទឥឡូវយើងចាប់ដើមបាទអញ្ចឹងខ្ញុំសូមលើកកត្តាទី1ដែលខ្ញុំគិតថាដែលវាបណ្ដាលឲ្យគេមិនចង់រាប់អានមិនស្រឡាញ់យើងនេះកត្តាចម្បងទី1ហ្នឹងគឺមនុស្សមួយចំនួនណាមនុស្សទូទៅណាគាត់បានតែមាត់ទេគាត់និយាយថាណារូបសម្បត្តិហ្នឹងមិនសំខាន់ទេប៉ុន្តែនេះអាចំណុចលេខ1នេះកត្តារូបសម្បត្តិហ្នឹងក៏សំខាន់ដែរកត្តារូបសម្បត្តិហ្នឹងមិនមែនសំដៅទៅលើមនុស្សអាក្រក់មនុស្សអីដែលគេមិនរាប់អានទេណាមនុស្សគេរាប់អានដូចគ្នាណាមនុស្សអាក្រក់ក៏មិនតែកត្តារូបសម្បត្តិហ្នឹងវាជាចម្បងបើយើងមានរូបសម្បត្តិស្រស់ស្អាតអញ្ចឹងទៅនិយាយរួមទៅដើរតាណាគេឃើញហ្នឹងគេចង់រាប់អានគេចង់និយាយជាមួយយើងអញ្ចឹងណាបងប្អូនបាទប៉ុន្តែបើផ្ទុយទៅវិញបើយើងមានរូបសម្បត្តិមិនសមរម្យក៏គេអត់សូវរាប់អានយើងដែរអ្នកខ្លះគឺអាហ្នឹងគឺនិយាយជាក់ស្ដែងយ៉ាងហ្មងយើងមិនមែនរើសអើងទេប៉ុន្តែជាក់ស្ដែងគឺគំនិតក៏ដូចជាផ្នត់គំនិតរបស់មនុស្សណាគឺអញ្ចឹងតែម្ដងហើយអញ្ចឹងសួរថាអញ្ចឹងអ្នកអាក្រក់នៅតែគេអត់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 ចង់រាប់អានចង់ស្រឡាញ់អញ្ចឹងវាមានក៏ប៉ុន្តែគេមានជួនកាលគេល្អមួយយើងតែមុខអញ្ចឹងនោះប៉ុន្តែក្នុងចិត្តគេគេថាអានេះមុខអាក្រក់អញ្ចឹងអាហ្នឹងមានផ្នត់គំនិតគឺយើងនិយាយចាក់ស្ដែងយ៉ាងហ្មងប៉ុន្តែខ្ញុំមិនរើសអើងទេណាក៏ខ្ញុំរាប់អានដែរបាទអញ្ចឹងឥឡូវនេះយើងយើងសិក្សាកត្តារូបសម្បត្តិហ្នឹងឥឡូវខ្ញុំសុំរកវិធីសាស្ត្រយ៉ាងម៉េចដើម្បីកែតម្រូវអារូបសម្បត្តិហ្នឹងឲ្យវាស្អាតមិនមែនទៅស្អាតទៅជាបវរកញ្ញាទៅជា fresh អីទេណាយើងកែទៅម៉េចដើម្បីមើលទៅឲ្យវាសមរម្យបាទអញ្ចឹងគេនឹងងាកមករាប់អានយ៉ាងវិញឥឡូវឧទាហរណ៍បើយើងមានរូបសម្បត្តិស្អាតហើយណារូបសម្បត្តិស្អាតហើយការតុបតែងខ្លួនរបស់យើងហ្នឹងវាអត់ស្អាតថាគេមកគេចង់រាប់អានយើងអត់ស្អុយក៏គ្រប់គេដើរចិត្តយើងគេខ្ពើមយើងបាទហើយបាទអញ្ចឹងអានេះគឺសំដៅរូបសម្បត្តិហ្នឹងគឺសំដៅទៅលើការរៀបចំខ្លួនការតុបតែងខ្លួន ការអនាម័យខ្លួនហ្នឹងហើយអញ្ចឹងរូបសម្បត្តិក៏មានការសំខាន់ដែរប៉ុន្តែបើយើងមានរូបសម្ផស្សស្អាតពីធម្មជាតិហើយអាហ្នឹងក៏ល្អដែរខ្ញុំជួយសុំមកសរសើរតដែរក៏ប៉ុន្តែយើងមានរូបសម្បត្តិស្អាតត្រូវចេះរៀបចំខ្លួនរបស់យើងដែរណាយើងស្អាតតែយើងរៀបចំខ្លួនរបៀបក្មេងទំនើងក្មេងអាវ៉ាសែស្លៀកពាក់ដូចថាបើនារីវិញស្លៀកពាក់លិចលើលិចក្រោមសួរថាគេចង់រាប់អានយើងអត់បាទគេចង់រាប់អានដែរសម្រាប់តែប្រុសប្រុសដែលចង់បានខ្លួនប្រានរបស់យើងណាបងប្អូនយើងនិយាយចំយ៉ាងហ្មងបាទប៉ុន្តែបើគេរាប់អានយើងចង់យើងយកយើងយកយើងធ្វើជាភរិយាយកជាប្រពន្ធអត់អត់ទេណាអាហ្នឹងគឺអញ្ចឹងនៅប្រុសក៏ដូចគ្នាដែរសួរគេចង់យកយើងធ្វើប្តីអត់បើយើងតែងខ្លួនក្មេងដូចក្មេងបាតផ្សារដូចក្មេងស្ទាវដែលកាប់ចាក់ហ្នឹងគេសួរគេចង់រាប់អានចង់ស្រឡាញ់យើងយកជាគូអនាគតអត់ចង់រាប់អានជាញាតិអត់អត់ទេណាអញ្ចឹងកត្តាសំខាន់បើយើងមានរូបកត្តាកែតម្រូវគឺកត្តារូបសម្បត្តិហ្នឹងបើយើងមានរូបសម្បត្តិស្អាតសមរម្យហើយយើងគ្រាន់អនាម័យខ្លួនការស្លៀកពាក់ហ្នឹងឲ្យបានសមរម្យយ៉ាងណាកុំឲ្យវាហួសសម័យពេកឲ្យកុំឲ្យវាសាមញ្ញពេកឲ្យវាសមរម្យចុះសម្រុងនឹងគេបាទអាចចំណែកអ្នកអាក្រក់វិញចំណែកអ្នកអាក្រក់កត្តារូបសម្បត្តិហ្នឹងវាសំខាន់ណាស់បងប្អូនយើងអាក្រក់ហើយណាយើងអាក្រក់ហើយយើងសម្បុរខ្មៅហើយយើងសក់កញ្ញាញ់ហើយយើងថ្មិញជាបូមហើយយើងមុខសិតតមុនហើយតែយើងត្រូវចេះតែថាយើងត្រូវចប់ហើយដឹងតែអត់មានទេបើខ្ញុំនិយាយអញ្ចឹងដឹងអត់មានអ្នកគ្រប់គ្រងខ្ញុំទេមែនទេមែនទេបងប្អូនណាសូមបញ្ជាក់ថាអាកតារូបសម្បត្តិហ្នឹងគឺបើយើងមានរូបសម្បត្តិដូចខ្ញុំបាននិយាយអញ្ចឹងរូបសម្បត្តិវាល្អដែរគួរផ្សំនឹងរូបសម្បត្តិធម្មជាតិតែបើយើងកើតមកទីអកុសលហើយធ្វើម៉េចអានេះរូបសម្បត្តិធម្មជាតិរបស់យើងបានមកប៉ុណ្ណឹងធម្មជាតិយើងប៉ុណ្ណឹងឪពុកម្ដាយយើងផ្ដល់មកប៉ុណ្ណឹងយើងកុំអន់ចិត្តអីប៉ុន្តែដើម្បីកែតម្រូវអារូបសម្បត្តិយើងនឹងឲ្យមានការរាប់អានពីអ្នកដទៃឲ្យមានគេចង់រាប់អានយើងយើងត្រូវកែតម្រូវគេកែតម្រូវខ្លួនយើងបាទសំទោសកែតម្រូវរូបសម្បត្តិខ្លួនយើងដោយអីមិនមែនឲ្យទៅកែសម្ផស្សនៅកូរ៉េឲ្យទៅកាត់ច្រមុះកាត់តិចខាត់ស្បែកខាត់អីឲ្យសទេអត់ទេយើងមិនបាច់ចាំធ្វើដល់ថ្នាក់ហ្នឹងក៏គេមករាប់អានយើងដែរទី1យើងងូតទឹកងូតផុកអីហ្នឹងយើងដោះសាប៊ូដោះអីឲ្យមានក្លិនក្រអូបយើងទៅណាខ្លួនប្រាណរបស់យើងមើលទៅសមសួនកាត់សក់ឲ្យបានខ្លីមកបើប្រុសប្រុសកពុកមាត់មកនារីនារីចងសក់ឬក៏បួងសក់អីសិតសក់ឲ្យបានសមរម្យអញ្ចឹងមកពេលធ្វើដំណើរទៅណាក៏ដូចចំណុះផ្ទះអីហ្នឹងការស្លៀកពាក់ក៏ដូចគ្នាដែរស្លៀកពាក់ឲ្យសមសួនអញ្ចឹងមកឲ្យវាខ្នើបអ៊ុតកៅអៅអ៊ុតអីហ្នឹងមើលបាទទោះបីយើងអាក្រក់តែគ្រាន់តែឃើញការតុបតែងខ្លួនរបស់យើងមើលទៅវាលក្ខណៈថាអឺសំសួនណាបងប្អូនមើលទៅវាចូលភ្នែកមើលទៅវាចូលភ្នែកអញ្ចឹងហើយគេក៏ចង់រាប់អានយើងទៅតាមនឹងដែរអាហ្នឹងគេមើលមកថាអានេះគ្រាន់បើរូបសម្បត្តិគេមិនសមរម្យតែការរៀបចំខ្លួនរបស់គេមើលទៅវាស៊ីជាមួយនឹងអ្វីដែលគេមានបាទអាហ្នឹងបើយើងកែចំអាកតារូបសម្បត្តិនឹងបានហើយគឺយើងជោគជ័យមួយផ្នែកហើយសំខាន់ណាអាហ្នឹងគឺគេឃើញដំបូងណាគេឃើញដំបូងគឺសំដៅទៅលើរូបសម្បត្តិនិងការរៀបចំខ្លួនរបស់យើងហ្នឹងអាហ្នឹងកត្តាចម្បងបងប្អូនអាហ្នឹងយើងសិក្សាទាំងអស់គ្នាហើយយើងគួរតែកែតម្រូវទាំងអស់គ្នាមិនមែនថាខ្លួនឯងស្អាតហើយយើងចេះតែតែងខ្លួនព្រះបដាដូចក្មេងបាតផ្សារហ្នឹងគេចង់រាប់អានយើងគេចង់យកយើងជាគូអនាគតក៏អត់បានដែរដូចនារីអីទៅស្លៀកលិចកលៀនអីហ្នឹងអ្នកណាគេប៉ងយកជាអនាគតបើគេប៉ងយកតែអ្នកដែលភ្លើតភ្លើនដូចតែគ្នាហ្នឹងអាហ្នឹងហ្នឹងខ្ញុំជឿបើអ្នកគេត្រឹមត្រូវគេចង់យកយើងជាអនាគតអត់អត់ទេហេបើឲ្យគេឆៃលេងបន្តិចហ្នឹងគេចង់បងប្អូនអធិស្ឋានថានេះយើងនិយាយចឹងបាទឥឡូវខ្ញុំបញ្ចប់អាកតារូបសម្បត្តិហ្នឹងឥឡូវយើងចូលដល់កតាមួយទៀតគឺកតាចរិយាសម្បត្តិចរិយាសម្បត្តិហ្នឹងសំដៅលើនារីបើចរិតលក្ខណៈទាំងអាហ្នឹងគឺយើងនិយាយរួមប៉ុន្តែខ្ញុំសូមនិយាយប្រើពាក្យចរិយាសម្បត្តិទៅចរិយាសម្បត្តិហ្នឹងសំដៅទៅលើចរិតលក្ខណៈរបស់យើងហ្នឹងទាំងនារីទាំងបុរសខ្ញុំសូមនិយាយក្តោបតែម្ដងសួរថាកតាចរិយាសម្បត្តិហ្នឹងគួរតែធ្វើចរិយាសម្បត្តិដូចម្ដេចយើងមានចរិយាសម្បត្តិមិនសមរម្យចរិយាប័ត្រចលើសបើជួបចាស់ទុំមិនដឹងចាស់ទុំជួបគេនិយាយកំហិកំហុកអត់មានដឹងវគ្គដឹងស្នើឯណាណីអាហ្នឹងគ្រាន់តែនិយាយក្បាលនឹងកតុយមកគេគិតក្នុងចិត្តបាត់ហើយអានេះដល់ក៏អត់ពូជតែហ្មងអានិយាយគេនិយាយអញ្ចឹងណាបងប្អូនអានេះអាហ្នឹងកតាចរិយាប័ត្រហ្នឹងគឺបណ្ដាលឲ្យគេក៏មិនស្រឡាញ់មិនចង់រាប់អានយើងដែរណាខ្ញុំសូមបញ្ជាក់អញ្ចឹងអាហ្នឹងខ្ញុំសូមសង្ខេបខ្លីវាអត់មានអីពិបាកទេហើយសួរថាកែតម្រូវយើងធ្វើម៉េចចរិតលក្ខណៈល្អពីធម្មជាតិរួចមកហើយអាហ្នឹងក៏ខ្ញុំសូមកោតសរសើរចំពោះបងប្អូនដោយសារមានការអប់រំពីឪពុកម្ដាយពីជីដូនជីតាពីលោកគ្រូអ្នកគ្រូនៅសាលារៀនគឺគាត់បានអប់រំបានល្អតែដោយឡែក បងប្អូនមួយចំនួនបងបងមួយចំនួនដែលគាត់មានចរិតឆេវឆាវណាចរិតឆេវឆាវចលើសបើសម្ដីជួនកាលអត់មានបំណងអញ្ចឹងទេប៉ុន្តែសម្ដីយើងណាសម្ដីគេថាថាសម្ដីពីធម្មជាតិណាអេយ៉ាបតយើងហ្នឹងគឺវាអញ្ចឹងទៅហើយប៉ុន្តែអ្នកមិនដឹងគេប្រកាន់អញ្ចឹងយើងដឹងថាកតាហ្នឹងវាសំខាន់ណាគេអាចនិយាយស្ដីទៅហ្នឹងទីមួយគេមើលរូបសម្បត្តិរូបសម្បត្តិឯងចូលដល់ចរិយាសម្បត្តិរបស់យើងហ្នឹងឯងបើចរិយាសម្បត្តិរបស់យើងល្អហ្នឹងគេគេចង់រាប់អានយើងបាទគេចង់រាប់អានយើងតតទៅទៀតប៉ុន្តែបើសិនជាឃើញរូបសម្បត្តិស្អាតចរិតអន់ក៏គេអត់ចង់រាប់អានដែរអញ្ចឹងយើងត្រូវតែកែតម្រូវអស់គ្នាបើយើងមានចរិតលក្ខណៈល្អហើយការប្រើពាក្យសម្ដីហ្នឹងបានសមរម្យហើយអាហ្នឹងខ្ញុំសូមអបអរសាទរហើយចំពោះបងប្អូនដែលដែលមានចរិតពីធម្មជាតិមិនមែនថាយើងឆ្លើយមិនថាយើងទំនើងទេប៉ុន្តែសម្ដីរបស់យើងជួនកាលនិយាយស្ដីទៅវាកំហុកកំហុកពីធម្មជាតិតែយើងគ្មានបំណងអីអាក្រក់ក្នុងការប្រើអេយ៉ាប័តអាក្រក់ទេប៉ុន្តែយើងអត់ដឹងដល់ខ្លួនយើងទេយើងយើងត្រូវសិក្សាពីខ្លួនយើងយើងនិយាយទៅលើគេនឹងតើគេតែងតែ complain មកយើងឬក៏គេរិះគន់មកយើងវិញនឹងអត់ទេពាក្យសម្ដីយើងនិយាយទៅវាមានមានប្រសិទ្ធភាពអត់ទេទឹកមាត់របស់យើងវាប្រាយអត់ទេយើងសិក្សាខ្លួនយើងអញ្ចឹងពេលដែលយើងនិយាយទៅនារីម្នាក់យើងចង់ស្រឡាញ់នារីម្នាក់អញ្ចឹងទីមួយយើងត្រូវយើងត្រូវធ្វើថាយើងត្រូវធ្វើរៀបចំពាក្យសម្ដីនិយាយនិយាយយើងនិយាយពាក្យភាសាមួយដែលកុំឲ្យឆ្លើយយើងនិយាយពាក្យថ្នមមិនមែនឲ្យថ្នមដល់មយាដល់ជាលក្ខណៈខ្ទើយទេប៉ុន្តែយើងនិយាយពាក្យមួយហ្នឹងគឺនិយាយថាមើលស្ដាប់ទៅឲ្យគេថាគិតថាសមរម្យតែម្ដងឥឡូវខ្ញុំឧទាហរណ៍ពាក្យមួយយើងជួបនារីម្នាក់ស្អាតណាយើងចង់ស្រឡាញ់គេចង់ស្រឡាញ់គេរូបសម្បត្តិយើងយើងរៀបចំហើយហើយមិញទោះបីយើងមិនស្អាតពីធម្មជាតិតែយើងរៀបចំមកមើលសមសួនហើយយើងជួបគេដំបូងនេះយើងគួរតែប្រើពាក្យអីដូចជាយើងអត់ដែលស្គាល់ទេប៉ុន្តែយើងមើលទៅដូចមាននិស័យគេក៏មើលមកយើងយើងក៏ឃើញទៅគេណាចំណាប់ដើមដំបូងគឺប្រើពាក្យសម្ដីឲ្យបានសមរម្យទីមួយថាអត់ទោសកញ្ញាឬក៏អ្នកនាងឬក៏ចែអញ្ចឹងទៅយើងហៅតាមបែបសាមញ្ញក្រៀមភាសារបស់យើងនៅហ្នឹងណាអត់ទោសអូនស្រីប្អូនស្រីឬក៏បងស្រីអញ្ចឹងទៅអឺមកពីណាតាណាអីហើយស្រុកនៅណាអីយើងនិយាយរបៀបលក្ខណៈជាក្រៀមភាសាតែឲ្យវាមានមโนសញ្ចេតនាបង្កប់ធ្វើដូចឲ្យស្គាល់គ្នាពីមុនអញ្ចឹងគឺចាប់ពីពេលហ្នឹងទៅគឺគេចាប់ដើមចូលចិត្តយើងហើយដោយសារយើងនិយាយហ្នឹងគឺនិយាយដើម្បីបង្រួមអារម្មណ៍គេធ្វើឲ្យដូចជាស្គាល់គ្នាជាមួយយើងអញ្ចឹងអញ្ចឹងចរិយាសម្បត្តិហ្នឹងគឺសំខាន់ដែរណាបងប្អូនអាហ្នឹងយើងខ្ញុំឧទាហរណ៍ប៉ុណ្ណឹងគឺយើងចូលទៅនិយាយពាក្យសមរម្យកុំនិយាយអញអើអីអញអើដាច់សាច់អាហ្នឹងអត់ត្រូវទេបាទហើយកុំនិយាយកំហុកគឺយើងនិយាយធម្មតាកុំញាប់កុំភ័យកុំស្លន់កុំស្លោបាទបាទកតាប៉ុណ្ណឹងអាហ្នឹងកែតម្រូវប៉ុណ្ណឹងកតាមួយទៀតដែលបណ្ដាលឲ្យគេមិនសូវស្រឡាញ់មិនសូវពេញចិត្តជាមួយយើងដែរនោះគឺអ្នកខ្លះគាត់គិតដែរគេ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 មិនស្រឡាញ់យើងទេនេះដូចខ្ញុំអាកតាមិនស្រឡាញ់កម្រិតវប្បធម៌ហ្នឹងគឺសំដៅទៅលើការស្រឡាញ់ជាគូអនាគតណាកតាកម្រិតវប្បធម៌ជាកតាមួយសំខាន់ដែរបើករណីយើងជាក្មេងដើរហិតកាវខ្ញុំឧទាហរណ៍ក្មេងដើរធ្វើជាអ្នកលួចរបស់គេអញ្ចឹងទៅអត់មានកម្រិតវប្បធម៌ច្បាស់លាស់រៀនបានកម្រិតទាបអាហ្នឹងក៏គេមិនសូវរាប់អានដែរប៉ុន្តែសួរថាអ្នករៀនបានទាបអត់មានគេរាប់អានមែនមិនមែនទេក៏ប៉ុន្តែបើយើងចង់រកអ្នកដែលល្អអ្នកដែលគេចេះដឹងមកមកយកមកយកយើងជាគូអនាគតគឺគេមើលកម្រិតវប្បធម៌របស់យើងដែរប៉ុន្តែជួនកាលគេមិនប្រកាន់ទេមិនប្រកាន់ទេគេគេនៅស្រឡាញ់យើងប៉ុន្តែអានេះវាជាកត្តាមួយមួយផ្នែកទេណាកម្រិតវប្បធម៌សួរថាយើងរៀនបានទៀបយើងអភិវឌ្ឍកម្រិតវប្បធម៌យើងមិនកើតឲ្យកែតម្រូវមិនលោកគ្រូឯងចេះថាថាតែខ្ញុំថានេះគឺមិនមែនឲ្យកែឲ្យអ្នកឯងទៅរៀនវិញទេបងប្អូនណាយើងអាយុ50 60 70ឆ្នាំហើយទៅរៀនវិញយ៉ាងម៉េចអ្នកខ្លះណាជាកូន2កូន3ហើយយើងមិនបាច់ចាំទៅរៀនវិញទេកែលក្ខណៈកម្រិតវប្បធម៌ហ្នឹងយើងបើយើងកម្រិតវប្បធម៌យើងរៀនបានតិចយើងត្រូវចេះស្វែងយល់បន្ថែមណាទីមួយយើងត្រូវអានកាសែតអានសារព័ត៌មានអានអឺសភៅបណ្ដោះគំនិតផ្សេងផ្សេងក្នុងការនិយាយស្ដីអីចឹងទៅការនិយាយស្ដីរបស់យើងដូចកម្រិតអ្នកចេះដឹងដែរអញ្ចឹងនិយាយមកគឺគេអត់ដឹងថាយើងដល់កម្រិតណាទេក៏ប៉ុន្តែយើងត្រូវយើងគ្មានកម្រិតវប្បធម៌ការងាររបស់យើងវាមិនសូវល្អយើងត្រូវបង្កើតការងារមួយដែលជាអាជីពរបស់ខ្លួនយើងឲ្យបានឲ្យវាបានសមរម្យមករកប្រាក់ចំណូលបានសមរម្យមកហើយកុំដើរលួចកុំដើរឆក់ប្លន់គេទៅឲ្យតែការងារសុចរិតហើយត្រឹមត្រូវអ្នកគិតថាជាការងារអាជីពរបស់យើងឲ្យតែច្បាស់លាស់គឺគេរាប់អានយើងហើយកុំឲ្យតែយើងដើរតិចទៅស្រុកនេះតិចទៅស្រុកនោះមិនដឹងស្អីស្អីបន្លំបោកគេបោកប្រាស់គេធ្វើមេតុងទីនយើងបោកលុយគេអស់អ្នកណាគេចង់រាប់អានយើងយើងរៀនមិនដឹងអីណាហ្នឹងជួទៅធ្វើមេតុងទីនទៅធ្វើអីហ្នឹងគេមិនឲ្យយើងធ្វើទៀតណាគេខ្លាចយើងយកលុយគេរត់ហ្នឹងហើយ បាទអឺកត្តាមួយទៀតកត្តាទ្រព្យសម្បត្តិកត្តាចុងក្រោយខ្ញុំសូមខែបខ្លីដោយសារយើងវែងដែរវីដេអូនេះតាទ្រព្យសម្បត្តិហ្នឹងមិនមែនថាអ្នកអត់ទ្រព្យគេមិនរាប់អានទេប៉ុន្តែបើយើងនិយាយពីគូអនាគតនិយាយពីការរាប់អានសេចក្តីស្នេហាវិញអានេះខ្ញុំចង់ផ្ដោតទៅសំខាន់ណាណាទ្រព្យសម្បត្តិហ្នឹងក៏សំខាន់ដែរទីមួយនារីគេមុននឹងយកយើងធ្វើជាប្តីយកយើងធ្វើជាប្រពន្ធបរោះអីគេមើលពូជពងអំបូរយើងដែរតែយើងមានទ្រព្យសម្បត្តិអត់ណាបើទ្រព្យសម្បត្តិតិចតួចយើងអត់មានទីបំនាក់អីទេអាហ្នឹងក៏គេមិនមិនសូវយកភ្នែកមើលយើងដែរប៉ុន្តែវាអត់បញ្ហាទេមិញដូចខ្ញុំនិយាយក្នុងចំណុចទី3កត្តាកម្រិតវប្បធម៌ហ្នឹងឲ្យឬឲ្យកែតម្រូវដោយសារបង្កើតអាជីវកម្មខ្លួនឯងឲ្យបានសុចរិតហ្នឹងកាលណាយើងមានអាហ្នឹងធំទៅអាទ្រព្យសម្បត្តិរបស់យើងគឺមានគួរសមហើយហើយតែមានគួរសមមិនបាច់ចាំដល់មានឡានជិះទេជិះតែកង់ក៏បានដែរក៏គេពេញចិត្តយើងដែរបាទខ្ញុំសូមអរគុណសម្រាប់កត្តាទាំង4នេះគឺជាកត្តារុញច្រានឲ្យគេមិនមិនមិនចូលចិត្តមិនស្រឡាញ់យើងហើយកត្តាទាំងអស់ហ្នឹងបើយើងនិយាយមកបើសិនអាហ្នឹងបើសិនជាគិតផ្លូវអវិជ្ជមានគឺគេមិនរាប់អានយើងទេគេមិនចូលសូវមិនសូវចូលចិត្តយ៉ាងទេហើយដើម្បីកែតម្រូវកត្តាទាំងអស់ហ្នឹងគឺអ្វីដូចដែលបានខ្ញុំរៀបរាប់ជូនខាងលើអំបញ្ញមិញអញ្ចឹងបាទសូមអរគុណចំពោះការគ្រប់គ្រងវីដេអូនិង Channel របស់ខ្ញុំសូមបងប្អូនចុច Subscribe ទាំងអស់គ្នាដើម្បីបាន topic បានប្រធានបទថ្មីៗទៀតនៅវីដេអូក្រោយៗបាទសូមចុចពាក្យ Subscribe និង Comment ទាំងអស់គ្នាបើមានចម្ងល់ឬក៏មានបញ្ហាអីចោទសួរនោះសូមបងប្អូន comment នៅខាងក្រោមវីដេអូនោះខ្ញុំនឹងបាទនឹងខិតខំរិះរកចំណេះដឹងថ្មីថ្មីមកធ្វើវីដេអូយល់ជូនបងប្អូនតទៅទៀតបាទសូមអរគុណសូមគោរព។